Gott, kochen. យើងមិនដឹងថាឯងគិតពីអីឲ្យសោះកុំសង្ឃឹមយើងនឹងឲ្យពួកឯងទទួលជោគនៅអ្វីដែលហៅថាការឈឺចាប់ម៉ាមលឹងមលឹងវាមិនចាប់អត់ទៅហើយទេអីមកយប់សោះគ្រោះថ្នាក់ដល់ទៅ3ករណីទីតាំងដដែលអឡូយើងជុំនិយាយការងារគ្នាបន្តិចណាបាទទៀនខ្ញុំត្រង់ឡើយទៀនបើតែយ៉ាងនេះប្រជាជនពិតជាមានការជ្រួលច្របល់ជាមិនខានទេហើយជុំមិនមកអង្គុយຕົកបែកគ្នាចឹងសុំគ្រប់លោកនាងមកអង្គុយជុំគ្នាមកម្ចាស់កម្មវិធីគ្នានេះហើយសិតតែគ្នាឯងទេបាទទៀតមក
លោកនាងមានការងារអ្ហ៎ខ្ញុំថាបើមកជួបជុំគ្នាដូចតំណងចេះនេះខាន់តែញោមខាន់តែមើលកាសែតសិនទៅហើយនេះទូរស័ព្ទប្រជាជនណាកំពុងតែមានការក្តៅក្រហាយខ្លាំងណាស់ហើយមកមានអីមកពាក់ព័ន្ធជាមួយនឹងខ្ញុំទៅវិញណែក្រែងអ្នកនាងទទួលអាកាសទទួលស៊ើបរឿងជើងកប់អីហើយខ្ញុំក៏បានស្នើសុំដល់ថ្នាក់លើដាក់ឈ្មោះអ្នកនាងទៅហើយមកដល់ពេលនេះមិនបានជាអ្នកនាងមកនិយាយចឹងទៅវិញហើយមិនស៊ើបមិនប្រកាន់តែអាសំខាន់ទៅត្រូវដងត្រូវផ្លែជាមួយនឹងអាខ្មោចជើងកប់នោះទៀតហេកុំចង់តមកបានហើយបានហើយឈប់សិនកុំប្រកាសសង្គ្រាមចរចាគ្នាសិនទៅនៅទាំងពីរណាដូចជាកើតមកគូនេះអញ្ចឹងបើអត់មកចំហៀងក៏មិនអាចចាប់អាហារក្នុងចានញ៉ាំបានដែរនៅនឹងយល់ពីអ្វីដែលខ្ញុំបាននិយាយទេចាលោកនាយខ្ញុំយល់តែជាខ្ញុំទាំងគូនេះគឺនៅល្អណាស់នៅស្ដាប់បានទាំងអស់បើអញ្ចឹងបាននិយាយថាក្រុមចរចាឲ្យមែនទេហើយខាងលូសមិតក៏បែបយល់ពីខ្ញុំបាននិយាយដែរខ្ញុំដឹងខ្ញុំគ្រាន់តែតម្រៃជើងក្រោះទេលោកនាងបើជើងមុខគេទៅខ្ញុំក៏ទៅតាមគេដែរលោកនាងហូយតម្រៃជើងក្រោះអញ្ចឹងឯងជើងក្រោះដំបៅផ្កាតាអស់ហ្នឹងឯងខ្ញុំធ្វើការជាមួយលោកឯងវាធ្ងន់ធ្ងរណាស់តែហេតុរាល់ថ្ងៃហ្នឹងហ៎គុំក្រុមគ្រាដូលីសែងមើលត្រូវគិតការងាររួមគ្នាហើយយកការងារសង្គមជាធំខ្ញុំចង់ដឹងថាអាការគ្រោះថ្នាក់នេះមកពីអ្វីប្រកបបញ្ហានេះបើសួរអ្នកខ្លះគឺគ្មានពាក្យនិយាយទេយកល្អលោកនេះគួរទៅសួរអ្នកគ្រោះថ្នាក់ទៅល្អជាងលោកនេះចាំសួរម្នាក់ម្នាក់ឡាយនិយាយព្រីតខ្លះថាស្វឹងខ្លះថាមានគេទីងហើយខ្លះថាមានចែកផ្លែជាពីរជាបីខ្លះថាមានគ្រោះថ្នាក់ធម្មជាតិផ្ជុះរន្ទះតែចងល់នៅតែដដែលនឹងចាលោកនាយខ្ញុំនឹងសើបរឿងនេះឲ្យបានផ្លែផ្កាជូនលោកនាយហើយចំពោះរឿងនាយនេះទុកម្ល៉េះសិនទេហើយចុះលើកគិតយ៉ាងម៉េចបន្តគឺឥឡូវហើយញ៉ាំសិនទៅអញ្ចឹងមិនទេលោកនាយតាមផែនការលោកនាយទៅចោះអឺចំពោះរឿងញ៉ាំដូចជាមិនបានដាក់ចូលក្នុងវិរៈផងអាយ៉ាឌឺគ្នាអញបាញ់រត់ទៅដងហ្មងណោះសម្រាប់នឹងជាមិនខាន់ខ្ញុំមានតំណែងតំណងជាមួយនឹងខ្មោចពាក្យនេះដូចជាចាក់ដបដល់ហើយនិយាយធ្វើមកតឯងនឹងចង់សុំកលុំជាមួយនឹងខ្មោចនិយាយដូចខ្មោចអញ្ចឹងយី
សិនទៅនាងនេះធ្លាប់បំបែកក្តីដាក់អានកំបាំងច្រើនណាស់ជាមនុស្សចម្លែកហើយអាចមើលឃើញខ្មាច់បានតែសហការជាមួយនឹងនាងនេះគឺដូចចាប់ក្តាប់ដាក់ជើងឯងចឹងច្បាស់ជាប៉ល់ខួរមិនខានទេតែបើមិនទ្រាំទេរឿងនេះអាចអង្វាន់កអូយនាងស្រងអើយនាងស្រងអូយតិចតិចសុខចិត្តរួមធ្វើជាមុខឆ្កែស្រែចម្រើម្ដងចុះទៅកភើងលឿនមកខ្ញុំមកវត្តចប់ខ្លួនប៉ុណ្ណឹងឈឺមានប៉ប៉ិនលោកនេះមិនបាច់អាវុធក៏បានដែរអឺអង្គុយលេងសិនណាខ្ញុំទៅដកអាវសិននេះខ្ញុំនិយាយតែពីបីម៉ាត់ទេមិនបាច់ដោទេនិយាយមកប្រឡោះម៉ាត់ក៏ដល់ក៏ខ្ញុំតែខ្មៃណាហើយចូលយ៉ាងហ្នឹងទៅសុំផ្លឹងរឿងប៉ដែកេះនេះទៅដល់ចាំយូមកអង្គុយមកណានីនាយតាំងខ្លួនទៅណាទៅជប់នាយទៀតអ្ហ៎អឺគឺដើម្បីតានាងធ្វើដើម្បីតានាងធ្វើគ្រប់យ៉ាងគឺដើម្បីតានាងណាបានខ្ញុំអត់ត្រូវការអីឲ្យលោកធ្វើអីដើម្បីខ្ញុំទេហើយការដែលមកនេះគឺចង់និយាយជាមួយលោកតែមួយរឿងគាត់គឺរឿងដែលលោកនិយាយថាស្អីខ្ញុំបានជប់ខ្មោចស្អីលោកអូគឺរឿងនោះទេសំទោរំខានដល់នាងមកដល់បន្ទប់ខ្ញុំហើយអញ្ចឹងខ្ញុំទៅបន្ទប់នាងក៏បានដែរឬក៏យើងទាំងពីរនាក់ទៅរកកន្លែងណាដែលមានទិដ្ឋភាពស្អាតស្អាតមានសេចក្ដីរ៉ូមែនណាយាយក៏ចាញ់កបីរហូតហ្មងណាខ្ញុំចង់បានអាលឿនលឿនខ្លីខ្លីហើយខ្លឹមបានអត់អូខ្លីខ្លីហើយខ្លឹមអញ្ចឹងប៉ុណ្ណឹងតែនាងអាចពិសោធន៍បានហើយក្រែងចង់បានខ្លីឲ្យខ្លឹមហ៎
នេះនេះសមិទ្ធនេះបញ្ឆោតយើងឲ្យចេញមកក្រៅនឹងអាយធ្វើបាត់ល្មើសអីហ្នឹងច្បាស់ថាគង់តែមានពេលដែលជើងចាប់បានប៉ិតប្រកបនោះទេលួចមកជួលខុនដូតែបែរជាមកជួបយើងហើយមកបញ្ឆោតថាមានខ្មោចដើម្បីតាមដានយើងផងនេះតាមដានអ្នកតែនេះសិនលោកស្យ៉ាហើយឥឡូវលោកជាមនុស្សណាហើយអត់ខ្ញុំប្រហែលជាទៅមិនបានទេការងាររបស់យើងទីកំពុងតែតាមដានដូច្នេះលោកនឹងចាំតាមទៅបាទជួយក៏បានអរបានសួស្ដីលោកមកដល់យូរហើយនឹកហើយមកដល់យូរហើយនេះខ្ញុំបានថែមកពីហើយបើសិនមិនចង់ញ៉ាំអីហើយគេមកម្ល៉េះទេលោកនាយមើលទៅប៉ណ្ណឹងក៏បានដែរនិយាយអញ្ចឹងលោកនាយគោលដៅចាស់របស់យើងខ្ញុំនឹងបន្តទៀតឬមួយក៏បញ្ចប់ទៀតការងារនេះមិនបញ្ចប់បានទេព្រោះការងារនេះខ្ញុំបានធ្វើជាយូរមកហើយចំពោះខ្ញុំខ្ញុំតែបញ្ចប់វាបានហើយចង់លោកនាយចូលរឿងនេះមកពលទុកទៅអីខ្ញុំឆ្ងល់មែនទេនេះវាគ្មានបានការអីទេអើយសរងណៃលោកនិយាយមានន័យថាម៉េចហ៎ហាអ្វីដែលកំពុងតែធ្វើមានន័យថាម៉េចលោកសយ៉ាក៏កុហកខ្ញុំហើយលោកនេះក៏កុហកខ្ញុំដែរឥឡូវរឿងដែលកំពុងតែធ្វើគឺមានន័យថាម៉េចខ្ញុំចង់ទៅអង្គភាពចាស់ខ្ញុំវិញជប់សិនស្ដាប់កាប់ណៃសិនសរងសរងអើយមកគាត់ទៅជីអញ្ចឹងនេះខ្ញុំចេញមកប្រយ័ត្នប្រយែងណាមិនក៏នឹងដឹងការងារនេះគឺឯងត្រូវតែចេញមុខដោះស្រាយមិនថាឯងប្រើវិធីអ្វីទេឬក៏យុទ្ធសាស្ត្រអ្វីឡើយព្រោះឯងគឺជាអ្នកសាងកំហុសណ៎ហើយកុំគិតច្រើនមកសុនហេឡើងចង់ងាប់ហើយបានមិនដាច់ចូលឡានអញ្ចឹងហ៎ហេចង់ងាប់មែនមិនបានមកឈន់នៅមុខឡានអញ្ចឹងឈប់សិនហេឈប់សិនខ្ញុំ
ខ្ញុំមានរឿងចង់និយាយជាមួយនាងណាណាខ្ញុំហៅនៅលោកថាពេលដល់មកដល់និយាយត្រូវគ្នាតាំងពីកាលណាមកតែបាក់ពលិញប្រយ័ត្នស៊ីក្រដាប់ដៃហ្នឹងចាញ់ទៅមកឡានភ្លាមណែចាញ់ឲ្យឆ្ងាញ់បាក់មិនចង់ឲ្យខ្ញុំបងងាប់ទេមកឃើញជិះតែជិះសុំប្រមីកុំមកចង់រៀបរៀងការងាររបស់យើងមានកបាត់ព្រឹកវីវ៉ោហើយមានរឿងធំហើយកបាត់ជិះកោThank you.
Nên nín sở rong. Nên nín sở rong. Chẳng mất chết. Nên nín sở rong. Nên lực xong hai tia. Nên nín sở rong. Nên nín sở rong. Nên nín sở rong bạc thuyê. Bạch thì nhỏ đây tiết có một cái bạc ở đây. Strong. Mì lược trong hai ổn đi. Mì lược strong. Nè bạc, bạn bạc thì ở đây khuôn anh chanh tâm nà. Ui, tùm lúc thì chanh tâm là ấy. Nè nín strong. Nè nín strong. Hay thay miên cả ấy mà cho anh nhá, mà nhắm em nó mọc bật tốc nhắm nả nát cái chuột áp bảo mắn hả? Cứ xâm lầm mục nhắm mắn. Cứ vô dương tầm pin nhé, đừng miên cổ thân nạ, đừng ớt. Chúng mình đừng môi chọn gì cho mùi nhé. Xong phía tập bên tí của bạn đây. Nhiên mà nãy không bắn tóc nhầm chăng hả? Hay nhầm gió tặc ai nhiên phẳng chăng hả? Nè, nà niên. Ní chìa bật tốt rồi bọn nà niên. Hay sao có chìa bọn nà niên đây? Bọn nà niên bật bác ở trong chỗ thế. Trong chỗ tham nà. Nè, nè xe mệt. Nè, nè. Bọn nà niên á, mà chăng chuột lập đòi sạng. Tại nhầm vai lột nè, lột chạp chinh thế. Chỗ mà bèm phải xong chúng ta mới rối nè. Ta mới rối vậy. Ta mới rối vậy. Ta mới rối chứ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 . Ôi. Ôi. Chỉnh thật. Nè, bạn ơi. Bạn ơi. Nè. Nè, nếu mà thạch không có chương cọp thì ấy. Nè. Việc không phong ta ở xe nhà dương hai. Nè, nếu đang ngon. Chúng ta rạp lâu á. Không có chương cọp, chúng ta mình khai vậy. Tại chúng ta lại lâu chương không có chương cọp thì tiếp.
đã xem á. Alo. Mày, mày rửa anh. Lộn nè, cô thả trả ra cho hay. Thả mày, cô thả trả cho, hay coi cho mày hay. Hà bà lệ bánh chung qua thầm tìm bè đây. Vì bà, chung thầm mới có sân. Chắc, nhầm thật đấy. Này, chọc xích. Số bà rồi miên cái sân đấy, mắc. Xong tớ, nè chụp ngay sư cổ bắn thăm môn ní tên nào. Chạy, xong chạy đá tất cả. Ơ cơn, mắc. Trời ơi, đi viên bà hà tỏ tập ban. À, tê bà đa, xong ai lộn này cũng khát ế ở xong á. Mạch ban bia rừng chẳng cạn lăng. Chưa có. Anh cho bạn chụp bạn cho một dương khác. Hả lời này thơ mạch đấy. Rupet mai. Được Rupet. Ta nè xin cố bằng toàn môn đi mạnh, coi cho mày hai. Bị đáy bình đất tới đôi chị thôn thôn nè. Đó bị dốt tới khổng bộ tục viện cả. Đôi chị ớt miền ấy phòng. Ôi, ớt cơ lộ cổ bếp. Ớt cơ lộ bà, mà đây tì. คือปูนึงในนี้สร้องไงนิ่งท้อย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 มันก็เตยเลื่อนไหมช่วยช่วยพ่อช่วยพ่อตรงนี้ช่วยพ่อตรงนี้ตรงนี้มันคือวินาทีคือวินาทีที่คิดตะโก้ตรงนี้อาคิดตะโก้ตรงนี้อาคิดตะโก้ตรงนี้ตรงนี้ยังไม่จะหายเรื่องครูกรีนนั่นเรื่องครูนั้นนายนี่ไม่กลับมันใหญ่แค่ใครเนี่ยจะแนะนำเพื่อนได้ไงหลังนี่ให้ไม่ใช่หรอกบ้างหลังนี่นี่ไม่คนนี้ยังจังใครนี่จะแนะชวนเติมมันจังไง